ជម្រាបសួរខ្ញុំបាទពិសិដ្ឋបាទនៅពេលនេះខ្ញុំសូមធ្វើការអនុញ្ញាតដើម្បីផ្ដល់ជូននៅមេរៀនមួយដ៏ខ្លីដែលខ្ញុំនឹងនិយាយអំពីវិធីសាស្ត្រនៅក្នុងការរៀបចំផែនការប្រចាំថ្ងៃឲ្យមានប្រសិទ្ធភាពបាទហើយនៅពេលនេះដែរខ្ញុំជឿជាក់ថាបងប្អូនយើងទើបតែចាប់ផ្ដើមធ្វើការងារនៅពេលរសៀលបាទហើយទន្ទឹមនឹងនេះដែរខ្ញុំជឿជាក់ថាខ្សែវីដេអូនេះនឹងជាចំណែកមួយដើម្បីជួយឲ្យបងប្អូនយើងធ្វើឲ្យពេលវេលានៅពេលថ្ងៃនេះបាទពិសេសចាប់ពីម៉ោង2កន្លះនេះទៅមានប្រសិទ្ធភាពនៅក្នុងកិច្ចការនៅក្នុងដំណើរការនៅក្នុងការគ្រប់គ្រងពេលវេលារបស់លោកសិស្សបងប្អូនយើងដោយសារនៅពេលនេះអ្វីដែលខ្ញុំផ្ដោតសំខាន់គឺការរៀបចំផែនការប្រចាំថ្ងៃបាទទោះបីនៅពេលនេះពេលរសៀលហើយក៏ដោយដោយសារតែខ្ញុំមានដំណងគឺនៅពេលព្រឹកខ្ញុំអត់ប៉ះពាល់របស់ Facebook បាទអញ្ចឹងខ្ញុំទើបតែចាប់ផ្ដើមប្រើដូច្នេះហើយបានជាខ្ញុំឆ្លៀតពេលដើម្បីធ្វើខ្សែវីដេអូដ៏មានសារៈសំខាន់នេះដែលខ្ញុំនឹងនិយាយអំពីវិធីសាស្ត្ររៀបចំផែនការប្រចាំថ្ងៃបាទអញ្ចឹងបើសិនជាបងប្អូនយើងបានចូលទស្សនានៅខ្សែវីដេអូនេះហើយបាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសូមជួយ click share ដើម្បីឲ្យបងប្អូនយើងផ្សេងទៀតក៏មានឱកាសក្នុងការសិក្សារៀនសូត្រនៅពេលដែលខ្សែវីដេអូនេះត្រូវបាន upload ចូលទៅក្នុងប្រព័ន្ធ Facebook ឬក៏បើសិនគាត់មានពេលនៅពេលនេះនៅពេលដែលបងប្អូនយើង share បាទគាត់នឹងមានឱកាសនៅក្នុងការទស្សនាសិក្សាបានភ្លាមភ្លាមបាទអញ្ចឹងវិធីសាស្ត្រដែលខ្ញុំនិយាយនៅពេលនេះគឺវិធីសាស្ត្រដែលយើងចាំបាច់ធ្វើបាទបើសិនជាយើងចង់ឲ្យជីវិតរបស់យើងមានដំណើរការល្អមានលទ្ធផលប្រសើរនៅក្នុងឆាកជីវិតនៅក្នុងពេលវេលាប្រចាំថ្ងៃរបស់យើងទាំងនៅក្នុងក្រុមគ្រួសារទាំងនៅក្នុងការងារទាំងនៅក្នុងការអនុវត្តការងារផ្ទាល់ខ្លួនបាទតើតើមានការថែទាំសុខភាពការថែទាំនឹងសុខភាពផ្លូវចិត្តបាទផ្លូវអារម្មណ៍បាទផ្លូវចិត្តអញ្ចឹងអ្វីសំខាន់នៅពេលនេះគឺខ្ញុំនឹងបង្ហាញជូននៅយុទ្ធសាស្ត្រងាយងាយដែលបងប្អូនយើងអាចប្រើបន្ទាប់ពីការទស្សនានឹងខ្សែវីដេអូនេះទៅបាទជាទូទៅអ្វីដែលសំខាន់ដែលខ្ញុំកំពុងតែផ្ដោតគឺអ្វីមួយនៅពេលដែលខ្ញុំបាន share បាទ share ភ្លាមបងប្អូនយើងអាចយកទៅប្រើការបានភ្លាមបាទអញ្ចឹងចំណុចទី1ដែលខ្ញុំចង់លើកឡើងនៅពេលនេះគឺយើងក៏បីចាប់ផ្ដើមរៀបចំផែនការប្រចាំថ្ងៃមុនពេលមួយថ្ងៃមានន័យថាពិសេសនៅពេលយប់បាទឧទាហរណ៍ដូចជាកម្មវិធីថ្ងៃស្អែកគឺខ្ញុំត្រូវ play នៅពេលយប់អញ្ចឹងពេលយប់នេះខ្ញុំត្រូវ play បាទទី1កិច្ចការទី1ដែលខ្ញុំត្រូវ play គឺខ្ញុំត្រូវកំណត់តើតើកិច្ចការអ្វីខ្លះដែលខ្ញុំមិនចាំបាច់ធ្វើបាទកិច្ចការអីខ្លះដែលខ្ញុំមិនគួរធ្វើបាទមនុស្សភាគច្រើននៅពេលដែលគាត់ចាប់ផ្ដើមធ្វើផែនការប្រចាំថ្ងៃគាត់ list នៅកិច្ចការដែលគាត់ត្រូវធ្វើតើអ្នកជោគជ័យបាទ billionaires multi millionaires អ្នកជោគជ័យកម្រិតកំពូលកំពូលគាត់ចាប់ផ្ដើមការរៀបចំផែនការប្រចាំថ្ងៃរបស់គាត់ជាមួយនឹងកិច្ចការដែលគាត់មិនចាំបាច់ធ្វើកិច្ចការដែលគាត់មិនត្រូវធ្វើបាទអញ្ចឹងកិច្ចការឯខ្លះដែលអង្គលោកស្រីបងប្អូនយើងមិនគួរធ្វើបាទឧទាហរណ៍ដូចជាកន្លងមកខ្ញុំបានធ្វើ Facebook Live មួយដែលខ្ញុំនិយាយអំពីកិច្ចការ3យ៉ាងដែលបងប្អូនគប្បីធ្វើឬក៏មិនគួរធ្វើមិនត្រូវធ្វើនៅពេលព្រឹកបាទអញ្ចឹងបើសិនជាបងប្អូនយើងមិនទាន់បានទស្សនាខ្សែវីដេអូនោះទេបងប្អូនយើងអាចបាទរមើលនៅលើ page របស់ខ្ញុំដែលខ្ញុំនិយាយអំពីកិច្ចការ3យ៉ាងដែលអ្នកជោគជ័យគាត់មិនធ្វើនៅពេលព្រឹកហើយបើសិនជាបងប្អូនយើងតាំងខ្លួនឯងថាខ្លួនឯងចង់ទទួលបានភាពជោគជ័យហើយខ្លួនឯងគឺជាអ្នកជោគជ័យបាទបើសិនជា violate នៅ rule ទាំង3នេះបាទធ្វើកិច្ចការទាំង3ដែលខ្ញុំបានធ្វើខ្សែវីដេអូ live ពីលើកមុនបាទមានន័យថាយើងកំពុងតែទាញខ្លួនយើងឲ្យធ្លាក់ចុះទៅក្នុងកម្រិតមួយដែល average ឬក៏ below average មានន័យថាកម្រិតមធ្យមឬក៏ខាងក្រោមមធ្យមអញ្ចឹងចំណុចទីមួយដែលសំខាន់បំផុតគឺយើងត្រូវកំណត់នៅកិច្ចការដែលយើងមិនគួរធ្វើនៅប្រចាំថ្ងៃថាតើកិច្ចការអីខ្លះដែលយើងមិនគួរធ្វើទី2
បាទចំណុចទី2គឺយើងត្រូវកំណត់នៅកិច្ចការ3ដែលយើងចាំបាច់ត្រូវតែធ្វើប្រចាំថ្ងៃតើតើកិច្ចការអីខ្លះដែលយើងត្រូវធ្វើបាទអញ្ចឹងចំណុចទី3សំខាន់បាទនៅពេលដែលយើងដឹងថាតើកិច្ចការអីខ្លះដែលយើងមិនគួរធ្វើបាទកិច្ចការដែលមិនគួរធ្វើខ្ញុំលើកទឹកចិត្តឲ្យសរសេរបានពី6ទៅបងគប់ចឹងចំណុចទី3សំខាន់នៅពេលដែលយើងដឹងនៅកិច្ចការដែលយើងមិនគួរធ្វើនិងកិច្ចការដែលគួរធ្វើហើយបន្តមកទៀតគឺយើងត្រូវសួរខ្លួនឯងថាតើកិច្ចការ3ចំណុចដែលយើងត្រូវធ្វើវាឆ្លុះបញ្ចាំងជាមួយនឹងភាពខ្លាំងរបស់យើងអត់តើតើរងាយយើងខ្លាំងអីគេយើងប៉កែអីគេកិច្ចការអីដែលយើងធ្វើទៅយើងទទួលបាននៅលទ្ធផលល្អជាងអ្នកដទៃទទួលបាននូវភាពសប្បាយរីករាយទទួលបាននូវការពេញចិត្តទទួលបាននូវតិសមណោះរីករាយក្នុងដំណើរផ្លូវនៃជីវិតរបស់យើងបាទអញ្ចឹងយើងត្រូវសួរសំណួរឡើងវិញបាទចំណុចទី3ហើយបន្តមកទៀតយើងសួរថាតើអ្វីដែលយើងធ្វើនឹងកិច្ចការ3ដែលយើងធ្វើនឹងវាឆ្លុះបញ្ចាំងអំពីសេចក្តីស្រឡាញ់ passion របស់យើងអត់ដោយសារពេលខ្លះនៅពេលដែលយើងធ្វើកិច្ចការដែលមិនមែនជាក្តីស្រឡាញ់របស់យើងបាទយើងមានអារម្មណ៍ boring បាទធុញទ្រាន់បាទតប់ប្រមល់បាទអញ្ចឹងនៅពេលនេះចំណុចទី1គឺយើងត្រូវសួរថាតើកិច្ចការ3ចំណុចដែលយើងធ្វើប្រចាំថ្ងៃស្របជាមួយនឹងភាពខ្លាំងរបស់យើងអត់ទី2វាស្របជាមួយនឹងសេចក្តីស្រឡាញ់ជាមួយ passion របស់យើងអត់ហើយទី3តើកិច្ចការនឹងយើងធ្វើទៅបានលុយអត់បាទបើសិនជាកិច្ចការនឹងយើងធ្វើទៅស្របជាមួយនឹងភាពខ្លាំងរបស់យើងកិច្ចការនឹងយើងធ្វើទៅស្របជាមួយនឹង passion ស្របជាមួយនឹងក្តីស្រឡាញ់របស់យើងរួចកិច្ចការនឹងយើងធ្វើទៅបានចំណូលឬក៏ជួយអ្នកដទៃបានច្រើនពួកកិច្ចការខ្លះយើងធ្វើទៅមិនបានលុយប៉ុន្តែយើងជួយមនុស្សបានច្រើនប៉ុន្តែខ្ញុំលើកទឹកចិត្តដោយសារលុយសំខាន់សម្រាប់បងប្អូនសម្រាប់អស់លោកស្រីសម្រាប់ខ្ញុំសម្រាប់មនុស្សគ្រប់រូបអញ្ចឹងអ្វីដែលយើងធ្វើកិច្ចការទាំង3ដែលយើងត្រូវធ្វើប្រចាំថ្ងៃយើងសួរថាទី1តើកិច្ចការនឹងយើងធ្វើស្របជាមួយនឹងភាពខ្លាំងរបស់យើងអត់ទី2កិច្ចការនឹងយើងធ្វើទៅបាទស្របជាមួយនឹង passion ជាមួយនឹងក្តីស្រឡាញ់ជាមួយនឹងបំណងប៉ុងថានៅក្នុងជីវិតរបស់យើងអត់ហើយទី3វាធ្វើឲ្យយើងបង្កើននូវប្រាក់ចំណូលនៅក្នុងក្រុមគ្រួសារនៅក្នុងក្រុមហ៊ុននៅក្នុងអាជីវកម្មរបស់យើងដែរឬក៏អត់បាទខ្ញុំបាទខំសិតអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅខ្សែវីដេអូដ៏ខ្លីនេះហើយបើសិនជាអស់លោកស្រីបងប្អូនយើងចង់ជួបខ្ញុំបាទខ្ញុំមាន strategy ខ្ញុំមាន psychology ច្រើនដែលអាចជួយទៅដល់បងប្អូនយើងឲ្យបង្កើននៅផលិតភាពការងារប្រចាំថ្ងៃបង្កើននៅក្តីស្រឡាញ់សម្រាប់កិច្ចការដែលយើងកំពុងធ្វើស្វែងរកភាពខ្លាំងឲ្យបានកាន់តែច្បាស់លាស់ហើយពិសេសសិតនៅផែនការជីវិតនៅទិសដៅជីវិតឲ្យបានច្បាស់លាស់រួមជាមួយនឹងការរៀបអាពាហ៍ពិពាហ៍រវាងភាពខ្លាំងជាមួយនឹងសេចក្តីស្រឡាញ់បាទបានថាយើងផ្គុំភាពខ្លាំងនិងក្តីស្រឡាញ់ដើម្បីឲ្យខ្លាយទៅជាបាទ economic engine ដើម្បីឲ្យខ្លាយទៅជាប្រភពចំណូលអញ្ចឹងបើសិនជាបងប្អូនយើងចាប់អារម្មណ៍ជាមួយនឹងអ្វីដែលខ្ញុំបាននិយាយមានន័យថាស្វែងរកក្តីស្រឡាញ់ស្វែងរកភាពខ្លាំងរៀបការភាពខ្លាំងនិងក្តីស្រឡាញ់ឲ្យខ្លាយទៅជាប្រភពចំណូលបាទខ្ញុំមានកម្មវិធីជាច្រើនបាទពិសេសពីរសំខាន់ដែលខ្ញុំកំពុងតែផ្ដល់ជូនបាទទី1គឺ Mastery 2.0 ទី2គឺ Success 2.0 បងប្អូនយើងអាច comment នៅខាងក្រោមបើសិនជាបងប្អូនយើងមានចំណុចមួយតែផងដែរថា Success 2.0 គឺជាទម្រង់នៃការផ្ដល់នៃការបង្វឹកអនឡាញមានន័យថាយើងជួបជុំគ្នារៀងរាល់ថ្ងៃពុធវេលាម៉ោង9ដល់ម៉ោង11យប់បាទអញ្ចឹងមានបងប្អូនយើងនៅក្នុងប្រទេសនៃកម្ពុជាមានបងប្អូនយើងនៅប្រទេសកូរ៉េខាងត្បូងមានបងប្អូនយើងនៅសហរដ្ឋអាមេរិកអញ្ចឹងយើងជួបជុំគ្នាអនឡាញរហូតហើយទទួលបានការបង្វឹកពីខ្ញុំរួមជាមួយនឹងក្រុមខូចរបស់ខ្ញុំហើយបន្តមកទៀតខ្ញុំសូមគូបញ្ជាក់អំពីកម្មវិធីមួយដែលមានឈ្មោះថា Mastery 2.0 សម្រាប់បងប្អូនយើងដែលគាត់មាន business បងប្អូនយើងដែលកំពុងតែចាប់ផ្ដើមអាជីវកម្មឬក៏បងប្អូនយើងដែលមាន business រួចហើយប៉ុន្តែមានបញ្ហាលំហូរសាច់ប្រាក់
ដែលសាច់ប្រាក់លំហូរសាច់ប្រាក់របស់យើងឧបមាថាយើងដល់កម្រិតមួយមួយឆ្នាំបាន20ម៉ឺនដុល្លារប៉ុន្តែនៅក្នុងកម្រិតមួយដែលយើងមិនអាចឡើងពីលើនឹងទៀតអញ្ចឹងមានន័យថាខ្ញុំអាចជួយបាននៅក្នុងកម្រិតមួយបើសិនជាបងប្អូនយើងមាន passion មាន commitment មានឆន្ទៈនៅក្នុងការចង់ grow ចង់រីកចម្រើនខ្ញុំជឿថាចំណែកណាមួយខ្ញុំនឹងជួយបានអញ្ចឹងបើសិនជាអស់លោកស្រីបងប្អូនយើងចង់ចូលរួមកម្មវិធីណាមួយបាទនៅក្នុងចំណោមកម្មវិធី2ដែលខ្ញុំបានជម្រាបជូនគឺ Success 2.0សម្រាប់ Online Coaching និង Mastery 2.0 Face to Face ដែលយើងធ្វើការជាមួយគ្នារយៈពេល6សប្តាហ៍6ខែបាទបងប្អូនយើង comment នៅខាងក្រោមហើយក្រុមការងាររបស់ខ្ញុំគាត់នឹងអញ្ជើញបងប្អូនដើម្បីទទួលបាននូវការបង្វឹកជាក្រុមរយៈពេលកន្លះថ្ងៃបាទបើសិនជាបងប្អូនមានក្រុមហ៊ុនអាជីវកម្មឬក៏កំពុងតែចង់ចាប់ផ្តើមអាជីវកម្មកម្មវិធីបងប្អូនជាក្រុមរយៈពេលកន្លះថ្ងៃគឺយើងផ្ដល់លក្ខណៈ strategic breakthrough strategic breakthrough ដែលជាកម្មវិធីមួយដែលខ្ញុំផ្ដល់ជាការតេស្តសាកល្បងមានន័យថាខ្ញុំផ្ដល់ free ដោយសារតែខ្ញុំចាំឲ្យអស់លោកស្រីបងប្អូនយើងដែលមិនទាន់ស្គាល់ខ្ញុំឬក៏ស្គាល់រួចហើយបាទមកតេស្តសាកល្បងមើលថារសជាតិនៃកម្មវិធី The Mastery 2.0 វា powerful ប៉ុណ្ណាហើយចាំឲ្យអស់លោកស្រីបងប្អូនយើងដឹងអំពីបាទអនុភាពនៅពីខាងក្រោយនៃភាពជោគជ័យរបស់បងប្អូនយើងផ្សេងទៀតដែលគាត់បានចូលរួមនៅក្នុង Mastery 2.0 Group 1 Group 2បាទ Group 3និងបងប្អូនយើងដែលគាត់ទទួលបាននៅ VIP Coaching ក៏ដូចជា 6X Business Coaching របស់ខ្ញុំអញ្ចឹងបើសិនជាបងប្អូនមានឱកាសនៅក្នុងការចូលរួមនៅកម្មវិធីបាទBusiness Coaching ឬក៏ Group Coaching រយៈពេលកន្លះថ្ងៃដែលពួកយើងមិនឆាយថ្លៃដោយសារយើងចង់ឲ្យបងប្អូនយើងដែលគាត់មានក្រុមហ៊ុនអាជីវកម្មចង់ចាប់ដើមក្រុមហ៊ុនអាជីវកម្មឬក៏មានក្រុមអាជីវកម្មហើយប៉ុន្តែទៅដល់កម្រិតមួយដែលមិនឡើងទៅមុខទៀតឬក៏ឡើងដែរប៉ុន្តែឡើងនៅក្នុងកម្រិតមួយមិនសូវលឿនបាទស្វាគមន៍មកកាន់កម្មវិធី Coaching របស់ខ្ញុំបាទខំពិសិដ្ឋអញ្ចឹងក្រុមការងាររបស់ខ្ញុំនឹងចាំទទួលការ comment ពីអស់លោកស្រីបងប្អូនយើងឬក៏ message ចូលក្នុង page របស់ខ្ញុំឬក៏បងប្អូនយើងអាចคลิกនៅលើ link នៅខាងក្រោមនៃខ្សែវីដេអូនេះដើម្បីបំពេញព័ត៌មានបាទនៅពេលនេះខ្ញុំបាទខំពិសិដ្ឋអរគុណច្រើនបាទសូម comment នៅខាងក្រោមនៅចំណេះដឹងនៅមេរៀនជីវិតដែលបងប្អូនយើងទទួលបានចេញពីការបែងចែករបស់ខ្ញុំនៅថ្ងៃនេះហើយសូមកុំភ្លេចបាទចែករំលែកឲ្យបានច្រើនច្រើនទៅកាន់មនុស្សជាទីស្រឡាញ់ទៅកាន់មនុស្សដែលបងប្អូនរាប់អានទៅកាន់មនុស្សដែលបងប្អូន care យកចិត្តទុកដាក់ដោយសារតែអ្វីដែលខ្ញុំចែករំលែកនៅទីនេះគឺជាគំនិតដែលសំខាន់សំខាន់បាទខ្ញុំជឿជាក់ថានៅពេលដែលយើងអនុវត្តជីវិតរបស់យើងនឹងមានការផ្លាស់ប្ដូរបាទខ្ញុំបាទខាងពិសេសអរគុណច្រើនបាទ live your life as a mastery